អានេះយើងខ្ញុំជាអ្នកបម្រើរកម្មវិធីក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតហើយចឹងហើយនៅឱកាសនេះក៏សូមគោរពអញ្ជើញដល់លោកតាសប្បុរសវត្តអ្នកពូគឺថាដើម្បីជូនរង្វាន់លើកទឹកចិត្តដល់ជូនទៅដល់ក្រុមទាំង3ដែលបានសម្ដែងរួចហើយហើយចឹងហើយសូមមកគោរពអញ្ជើញចាយូចាយូលោកតាញោមវត្តអ្នកពូក៏បានចូលមកបាទជូនរង្វាន់ទៅដល់ក្រុមតន្ត្រីក្រុមរបាំអើយចាយូបាទសូមប្រែដល់ជូនដល់លោកតាសប្បុរសអ្នកពូក៏បានជូនរង្វាន់ទឹកចិត្តទៅដល់ក្រុមទាំង3ដែលបានសម្ដែងយ៉ាងសប្បាយរីករាយញ៉ាំងកម្មវិធីបានប្រឡងក្នុងឱកាសរៀបរៃការនេះមានសុភមង្គលរីកចម្រើនធម៌ហើយចឹងហើយចៅចៅបានទទួលរង្វាន់អំពីតាសប្បុរសអ្នកពូហើយក៏មានការថាសូមអរគុណថាចឹងហើយមានជាលក្ខណៈខ្មែរដល់លើកដៃសម្បាសហើយនឹងអរគុណដល់លោកតាញោមវត្តក្នុងដែលបានជួយរង្វាន់លើកទឹកចិត្តទៅដល់ក្រុមរបាំរបស់យើងហើយចឹងហើយការជូនរង្វាន់ក៏បានរួចរាល់នៅឱកាសនេះហើយយើងដើម្បីចូលលោកកម្មវិធីពីវេលាកាន់តែជ្រៅទៅហើយអញ្ចឹងហើយប្រការលទ្ធផលច្រើនថ្នាក់អញ្ចឹងហើយការដែលរៀបចំនៅតលខក៏បានចាប់តព្រឹងហើយថតរូបបងមកឯណាជួយណាតាញោមហើយជួយថតរូបបងអាណាថតរូបបងអើយបងថតរូបបងបាទហើយអាចារ្យថាតក្នុងការនេះគឺថាបញ្ចាំងនៅបងបងតំបន់ដូនតៅរៃនៅដែលតាំង3ក្រុមហើយយើងមាញ់មកមូលកាមេរ៉ាបានមកក្រុមមកក្រុមដែរហើយចឹងហើយក្នុងពេលជួបរវល់នេះបាន3ក្រុមផិតមកក្នុងគុំពេលថាហើយចឹងហើយតទួងបងបងតំបន់ដូនតៅរៃហើយចឹងហើយតបស្នេហ៍ដល់គុណដល់បច្ចេកទេស